ចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក្នុងថ្ងៃនេះសិក្សាព្រះអភិធម្មជាបន្តព្រះថ្ងៃមុនយើងបានរៀនមកមួយចំនួនហើយក្នុងថ្ងៃនេះយើងផ្ដើមអំពីរូប៣ប្រភេទព្រះរៀនអំពីរូប៣ប្រភេទទី១ហត្តយៈរូបទី២ជីវិតរូបនិងទី៣ហ្នឹងគឺអាហាររូបខ្ញុំយកមកស្គាល់ហត្តយៈរូបទាំងអស់គ្នាបើហត្តយៈរូបឬក៏ហត្តយៈវត្ថុហ្នឹងគឺខ្មែរយើងទូទៅប្រែថាបេះដូងណាបើហត្តយៈវត្ថុបេះដូងហ្នឹងនៅក្នុងព្រះអភិធម្មមិនយកបេះដូងហ្នឹងជាហត្តយៈវត្ថុទេក្នុងព្រះអភិធម្មយកបេះដូងយើងហ្នឹងណាបើនៅក្នុងបេះដូងយើងហ្នឹងមានទឹកប្រមាណ 1 ទូកដៃឬក៏យើងថាឈាមនឹងឯងឈាមប្រមាណ 1 ទូកដៃហើយនៅក្នុងឈាមប្រមាណ 1 ទូកដៃហ្នឹងគឺជាទីអាស្រ័យរបស់ចិត្តបានបើចិត្តរបស់យើងនៅពេលដែលកើតឡើងកើតត្រង់ទឹកកណ្ដាលបេះដូងហ្នឹងឯងអញ្ចឹងណាអញ្ចឹងទឹកនៅក្នុងកណ្ដាលបេះដូងហ្នឹងឲ្យឈ្មោះថាជាហត្តយៈវត្ថុហើយមិនមែនតលតែមានបេះដូងហើយមានទឹកកណ្ដាលបេះដូងទើបមានហត្តយៈវត្ថុទេបើយើងសម្លឹងមើលក្នុងខណៈដែលហត្តយៈវត្ថុកើតឡើងគ្រាដំបូងមនុស្សយើងនៅពេលដែលកើតដំបូងបំផុតកើតនៅទីណាកើតនៅក្នុងផ្ទៃម្ដាយហើយនៅក្នុងផ្ទៃម្ដាយនោះកំណើតរបស់មនុស្សយើងម្នាក់ម្នាក់ដំបូងបំផុតទូចមែនតើណាបើទូចប៉ិនទឹកចុងរោមត្រីចុងរោមគោអីយ៉ាងទៅបើយើងមើលថាទឹកចុងរោមគោនៅពេលអាឡោះហើយទឹកនឹងជាប់ប្រមាណទឹកតូចមែនតើក្នុងទឹកតូចប្រមាណប៉ុណ្ណឹងក៏មានហត្តយៈវត្ថុតាំងនៅបានដែរអញ្ចឹងណានឹងគឺដំបូងនិយាយអំពីហត្តយៈវត្ថុបន្តមកទៀតបន្តមកទៀតនឹងគឺជីវិតរូបជីវិតរូបរូបដែលជាជីវិតនៅក្នុងជីវិតរូបនឹងកលែងខ្លះលោកឲ្យឈ្មោះថាជាជីវិតិន្ទ្រីដោយសារជីវិតរូបនឹងវាដល់នៅភាពជាធំអញ្ចឹងណាបើដល់នៅភាពជាធំនឹងលោកផ្ដោតទៅលើជាធំក្នុងការតាមថែរក្សានៅកាមជរូបរូបទាំងអស់ដូចញាតិញោមបានជ្រាបហើយរូបមួយចំនួនកើតអំពីកម្មតែរូបដែលកើតអំពីកម្មនោះកម្មគឺជាកម្មអតីតវាមិនអាចតាមថែរក្សានៅរូបនឹងបានទេអញ្ចឹងដើម្បីឲ្យរូបដែលកើតអំពីកម្មនឹងតាំងនៅបានកម្មនឹងត្រូវបង្កើតរូបបន្ថែមមួយទៀតគឺជីវិតរូបនឹងឯងហើយជីវិតរូបឬក៏ជីវតិន្ទ្រីរូបនឹងមានតាមានតួនាទីមួយតាមថែរក្សាកម្មជ្ជរូបនឹងឲ្យតាំងនៅគ្រប់អាយុរបស់វាណាបើយើងមើលទៅប្រៀបដូចអីប្រៀបដូចជាម្ដាយម្ដាយដែលបង្កើតកូនហើយទុកកូនឲ្យមេដោះមើលអញ្ចឹងណាបើកូននឹងសូមបីតែម្ដាយនឹងជាអ្នកបង្កើតតែចម្រើនធំធាត់នឹងកូននឹងមានអាយុជីវិតទៅបាននឹងដោយអាស្រ័យមេដោះចិញ្ចឹមអញ្ចឹងទៅនៅក្នុងជីវិតរូបជីវិតិន្ទ្រីរូបលោកប្រៀបធៀបដូចជាមេដោះដែលជាអ្នកចិញ្ចឹមទេរូបនឹងអញ្ចឹងណានឹងបានរូប2រូបហើយបើឥឡូវយើងចូលដល់រូបទី3រូបទី3គឺអាហាររូបរូបដែលជាអាហាររូបដែលជាអាហារនៅក្នុងគម្ពីរលោកសម្ដែងថាបានដកកបលង្ការហាអាហារដែលធ្វើឲ្យជាពំនូតមានន័យថាអាហារដែលយើងបរិភោគហូបចុកមកហូបល្អខ្លះបណ្ឌិតខ្លះអាហារដែលយើងបានទទួលទានចូលទៅក្នុងរាងកាយទាំងអស់គឺជាអាហាររូបហើយអាហាររូបនៅកន្លែងខ្លះគឺផ្ដោតទៅលើឲ្យជារូបតែម្យ៉ាងតែប៉ុណ្ណោះអោជារូបនឹងគឺសម្ដៅដល់សារធាតុចិញ្ចឹមដែលមាននៅក្នុងអាហារព្រោះថាអាហារនីមួយៗសុទ្ធសឹងតែមានវីតាមីនមានសារធាតុចិញ្ចឹមធ្វើឲ្យរូបរាងកាយយើងនឹងអាចធំធាត់បានអញ្ចឹងណាហើយអាហាររូបនឹងគឺដោយច្រើនផ្ដោតទៅលើអោជាតែនៅក្នុងទីនេះអោជានឹងក៏ជាអាហាររូបមួយទៀតវត្ថុដែលប្រព្រឹត្តទៅជាមួយនឹងអោជាដែលតាំងនៅក្នុងកបលង្ការាហាហ្នឹងក៏ឈ្មោះថាជាអាហាររូបនឹងផងដែរបើព្រោះថាអាហារដែលយើងបរិភោគចូលទៅហ្នឹងទាំងពីរហ្នឹងសុទ្ធសឹងតែមានទូនាទីដូចគ្នាអោជាដូចដែលបានជម្រាបខាងដើមអញ្ចឹងថាអោជានៅពេលដែលបរិភោគចូលទៅអោជាដែលតាំងនៅក្នុងអាហារដែលយើងបរិភោគហ្នឹង
trâu tê chô thiết nâng đất rùm lê hai chùm rãnh chân chia xa rạch thiết chân chấm riêng ca dương nâng bàn ở thông thuật nâng tờ. Tại mùi tiết vật thổ nâng xâm đai tha rút riêng à ha hộp chốc nâng ảnh. À ha đầy dương hộp chốc. Tại chia vật thổ nâng mên tuôn ở tí ca pì á bò. Ca pì ấy. Ca pì cà pè dương nâng ảnh. Vô tha cà pè dương bờ sân chia mình mên à ha hộp chốc tế. Nơi bê để tê chô thiết nâng châu tự đất rồi có dương tha chết ạ xít á ná chết ạ xít nâng về chênh tới thưa ơi cặp bè dương nâng thưa tục rồi có thật thưa ở dương nâng clean thưa ở dương nâng heo dân tử ta nơi bê đài miên vọt thô đài tăng cho mỗi nâng cặp lần ca ra hà nâng tăng nơi khôn cặp bè nâng thưa ơi phép xe đây clean nâng vì lên miên tử tiện rồi tha tê chô thiệt nâng về châu tự đất nâng ạ hà để dương bò rộp hốc để chê vọt thô nâng ạ dân á bó nên ngày chọc và màn rụp bay và phết ngày nắng á nắp mình hạt tự dạ vật thổ chi về tạ rụp hai nắng à ha rạ rụp để thay hạt tự dạ vật thổ xong đá đó rụp môi và phết đây chỉ ti tán này này chật nơi khăn ông bẻ đồn hay nơi khăn ông tức này bẻ đồn nâng tự tiện là về chi về tạ rụp xong đá thay rụp đây chi chi vứt đà miên tuôn là tí châu tư trình chấm nơi cam mà chờ rụp ai tăng được bàn hay nơi khôn ông trong cơ hội kê bằng hóa cứ à hà rạ rụp đại miên ảo chia trình châm riêng ca dương ở thông thoát rưu cơ thao vật thô đại thuê ai cập bè dương nâng cùng ai phương thiệt bót nâng co chia à hà rạ rụp được khả nghiệp rồi.